បាទក៏សូមជម្រាបសួរទៅកាន់បងប្អូនឯកំពុងទស្សនាបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទប៉ុន្តែថ្ងៃនេះរឿងសំឡេងក្ងួងបន្តិចដោយសារប្រាសាយប៉ុន្តែក៏មិនធ្វើដែរជាងបាទនឹងព្យាយាមនិយាយឲ្យបានច្បាស់ឲ្យងាយស្រួលពងបងប្អូនស្ដាប់អញ្ចឹងថ្ងៃនេះខ្ញុំលើកយកវីដេអូមួយមកបង្ហាញគឺរបៀបនៃការចាក់សោទូរស័ព្ទដៃ Samsung បាទសម្រាប់បងប្អូនខ្លះក៏ដឹងតែប្រើអញ្ចឹងក៏អត់ដឹងរបៀបចាក់ឬក៏របៀបដោះឲ្យអញ្ចឹងបើមិនជាបងប្អូនទាំងអស់គ្នាអត់ដឹងទេឬក៏ភ្លេចអីអាច ទូរស័ព្ទឆ្លាតវៃរបស់យើងនឹងឬមួយយ៉ាងទីគេថាចាក់សោស្គ្រីនបាទសូមទស្សនាទាំងអស់គ្នាសម្រាប់អ្នកចង់ដូរប្រភេទនៃការចាក់សោឲ្យក៏អាចមើលក្នុងនឹងបានអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅធ្វើការបង្ហាញហើយមុននឹងបង្ហាញសូមបងប្អូនដែរមិនត្រូវបានចុច Subscribe ណាសូមជួយចុច Subscribe នឹងរូបកណ្ដឹងខ្ញុំនេះផងខ្ញុំចូលទៅធ្វើការបង្ហាញទាំងអស់គ្នាទៅឥឡូវខ្ញុំចូលទៅក្នុង Setting បងប្អូនចុចលើ Setting នេះមកបន្ទាប់មកទៀតមកបងប្អូនអោះវាដល់លើទីទៅយកពាក្យ Lock Screen នេះពាក្យនឹងដែលយើងត្រូវចូលទៅកំណត់ ទេអត់អាចបានប្រើកម្មវិធីចាក់សោទេអញ្ចឹងកាលណាយើងប្រើខាងលើនេះគេដាក់ថា Green Lock Thai បាទតាអសរខៀវៗនៅខាងក្រោមគេដាក់นันนันមានន័យថាយើងអត់មានប្រើទាំងអស់បើមិនអីយើងប្រើកម្មវិធីណាមួយឬប្រភេទចាក់សោណាមួយវានឹងលូតឲ្យយើងឃើញហើយលូតអសរខៀវៗខាងក្រោមមកយើងឃើញហើយបាទយើងចង់ធ្វើការកំណត់របៀបចាក់សោរបស់ពួកគ្នាយើងចុចលឿននឹងមកបាទបន្ទាប់មកវាមាន4ជំរឹះ បងប្អូនជំនឿទី1នេះស្វីបនេះអានឹងមានថាពេលយើងចាក់ហើយគាត់កវិលតិចទៅគឺដោះបានហើយគឺដាក់អសនឋានោសេគਿយូរិធីបើថាវាអត់មានសមត្ថភាពព្រះទេយើងមិនបាច់ព្រើទេអាទី2នេះបាទខ្ញុំចុចទៅទី2មកបាទទី2នេះគឺយើងគូអសគូអសទៅបាទ គូសអ ó អញ្ចឹងខ្ញុំមិនតាន់ចាក់ទេខ្ញុំគ្រាន់ឧទាហរណ៍ឲ្យបងប្អូនមើលអញ្ចឹងខ្ញុំដាក់ខុសខ្លះសិនតើអានឹងមួយហើយមួយទៀតកម្មវិធីមួយទៀតនេះគេដាក់ហ្វ ին ហ្នឹងបាទហ្វ ին ហ្នឹងគឺយើងដាក់លេខកូដជាលក្ខណៈលេខបងប្អូនក្នុងនេះណាលេខគឺអត់មានអក្សរទេគឺលេខហ្វ ին ហ្នឹងយើងដាក់លេខទៅមួយ2 4 5ឲ្យយើងទៅពិសេសទៅយើងទេហើយយើងចង់ដាក់ជំនឿមួយទៀតបងប្អូនបាទអញ្ចឹងខ្ញុំចាញ់មួយជំនឿហ្នឹងខ្ញុំចូលជំនឿមួយទៀតមិញទី3ហើយមួយទៀតនេះ password high security បាទ កាន់កោមសោទូទុនឹងថាវាសវត្ថិភាពខ្ពស់អញ្ចឹងអាផាសវដហ្នឹងក្នុងផាសវដហ្នឹងវាមានលេខហើយវាមានអក្សរទៀតបាទវាខុសពីអាមុនហ្នឹងដោយសារអាមុនហ្នឹងវាមានតែលេខទេអាពីហ្នឹងគឺមានតែលេខទេអត់មានអក្សរទេប៉ុន្តែសម្រាប់ផាសវដនេះគឺមានអក្សរមួយទៀតយើងអាចដាក់លេខចឹងហើយទៅតែយើងដាក់អក្សរលើហ្នឹងទេបាទមានទាំងអក្សរមានទាំងលេខអញ្ចឹងវាសវត្ថិភាពជាងយើងដាក់លេខតែមួយវិញខ្ញុំសរាបទៅក្រៃបងប្អូនខ្ញុំឧទាហរណ៍បងប្អូនមើលតែមួយទៀត អាមួយនឹងអញ្ចឹងខ្ញុំបង្ហាញពីរបៀបចាក់អាមួយហ្នឹងឲ្យបងប្អូនមើលតាមពួកបងប្អូនចង់ចាក់អាកម្មវិធីផ្សេងមានអាផ្នែកផ្សេងទីសាសផ្សេងអាចចាក់តាមនំបានបាទតែនេះខ្ញុំសូមបង្ហាញពីទីសាសតែមួយទេអញ្ចឹងខ្ញុំចាក់ឲ្យបងប្អូនមើលនេះខ្ញុំកំណត់ជាអក្សរ set បន្ទាប់មកយើងកំណត់はいはいយើងមើលច្បាស់ហើយយើងចុចលឺពាក្យថា continue បាទមើលច្បាស់បងប្អូនក៏ច្រឡំណាយើងចុចលឺពាក្យថា continue អញ្ចឹងយើងចុចលឺពាក្យ continue មកបន្ទាប់មកចុច continue はいគេឲ្យយើងគូសម្ដងទៀតគូសឲ្យដោយអា ចឹងមកបន្តមកទៀតចុចលឿនភាសា confirm ម្ដងទៀតមកបងប្អូនខាងចំណាំណាពេលយើងដាក់ផលិតតែផលិតអានឹងត្រូវរីសិតទូសាប់ថ្មីចោលហើយកម្មវិធីថ្មីហើយចឹងយើងត្រូវចាំវាបាទហើយចុច confirm មកបបមកបន្តមកសាលីគេឲ្យយើងដាក់អសឲ្យមួយចំណាំនៅពេលដែលយើងផលិតហ្នឹងប៉ុន្តែខ្ញុំខ្ញុំមកដាក់ទេខ្ញុំ skip ចោលទៅខ្ជិលអញញ៉ៃវិញឆ្ងាយបាទទៅ skip ទៅមកបន្តមកទៀតចុចលឿនភាសាដានមកបាទអញ្ចឹងខ្ញុំត្រឡប់ទៅក្រោយបងប្អូនមើលតិចបាទបន្តមកយើងដាក់ហើយ យើងចូលក្នុង settings មើលបាទយើងចុចតទៅទៅកន្លែងនេះ lock screen ម្ដងទៀតមកបាទយើងចង់ឲ្យខាងយើងចាក់បានហើយនៅនេះបងប្អូនខាងលើនេះខាងលើនេះមុនមុនដំបូងខ្ញុំប្រាប់ថាពេលយើងអត់ដាក់អីទេអាសោ QQ នៅខាងក្រោមអា screen lock ថ្ថៃនឹងវាចេញវាថាណាន់ប៉ុន្តែពេលនេះយើងដាក់ឃើញទេយើងដាក់ពេលនេះខ្ញុំដាក់អីគេខ្ញុំដាក់ថា pattern នេះអាគូសមួយនៅអាសោហ្នឹងសរសេរលក្ខណៈជាអាសោហ្នឹងអញ្ចឹងអាកម្មវិធីមួយនឹងវាឈ្មោះថា pattern អញ្ចឹងវាចេញ pattern ឲ្យយើងហើយដូចខ្ញុំបានចាក់មុននឹងអញ្ចឹងបើយើងដាក់ប្រភេទមួយណាវាដน์โหลด bà dương đã tế viên luật việt hàn nam là dương mười mà chứ không cho, cho trầu máu nhỉ thế trầu ạ យើងនឹងធ្វើបំបីចោលបានយើងធ្វើការដោះវាទៀតដោះចឹងមកបាទមួយចឹងយើងដោះហើយណាអីចឹងបើសិនយើងចង់ផ្លាស់ដូរអ្វីផ្សេងដាក់កំណត់អ្វីផ្សេងអីឬចូលចាក់សោមួយណាផ្សេងយើងអាចដោះបានឥឡូវយើងចូលទៅទី3មកយើងចាក់សោទី3វិញទៅបាទនេះដាក់លេខកូដទៅហើយលេខកូដនេះដាក់តាមលេខទេអត់មានអសរទេបាទត្រង់ហ្នឹងណាចឹងដល់ចំណុចត្រង់នេះខ្ញុំគាត់សងមួយចាក់ពុកម៉ែបងប្អូនប៉ុណ្ណឹងទេបងប្អូនចង់ដាក់ប្រភេទមួយណាក៏បានដែរសម្រាប់ពុកម៉ែបងប្អូនណាសម្រាប់ខ្ញុំខ្ញុំដាក់អាកូសជាអ ពីទី4 password អញ្ចឹងទាំង4ហ្នឹងដាក់មួយណាក៏បានដែរគ្រាន់ថាទី1គឺអត់មានសមត្ថភាពទេគ្រាន់តែយើងបាក់ទូរស័ព្ទមកត្រឡប់ណៃគ្វីសបន្តិចក៏វាជិញដែរហ្នឹងវាជាប់ទេអត់ពីនោះមិនសាច់ជិះមានដាក់ប្រើទេបើមិនគេប្រើច្រើនគឺអាទី2នេះ pattern ដែលខ្ញុំដាក់មួយហ្នឹងអញ្ចឹងយើងអាចប្រើហ្នឹងបានបើបងបងអូនមិនចង់ប្រើទេចង់ប្រើអា PIN លេខកូដលេខកូដនេះក៏បានដែរហ្នឹងគឺដាក់លេខរហូតគឺដាក់លេខសតហើយអាមួយទៀតទី4នេះខ្ញុំបកណាយណាយអញ្ច ខាងក្រោយវីដេអូបានបាទខ្ញុំនឹងឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់ចុច Subscribe ទេសូមជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗបន្ថែមទៀតអញ្ចឹងវីដេអូនេះចោលសូមអរគុណសូមជម្រាបលាបាទ